ជំរាបសួរអ្នករាល់គ្នានាងខ្ញុំមីណាខ្ញុំបាទជិះលីមហោផោសាអូខេអ្នកនឹងមានអីចង់មកប្រាប់ទស្សនិកជនអត់អូយខ្ជូតអូខេអ្នកនរគ្នាអញ្ចឹងពីវីដេអូចង្វល់ដែរយើងបានធ្វើតាក់តងនឹង Dance Challenge ហើយអ្នកនរគ្នាក៏ចង់និយាយថាចង់ចូលរួមក្នុងកម្មវិធីនឹងច្រើនមែនតើហើយពីច្រើនគឺគាត់អត់ដឹងរបៀបក្នុងការចូលរួមនឹងមិនអីមិនឯង Dance Challenge នឹង Dance Challenge អីគេហ្នឹងហើយ Show Me Gram អូ Show Me Gram Dance ហ្នឹងគេហៅថា Show Me Gram Dance Challenge Show Me Gram តែបត់ចម្រៀងហ្នឹងអឺចាក់ក្រាមត្រង់អូខេអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នានៅពេលដែលចូលរួម Challenge ហ្នឹងនឹងមានឱកាសឆ្នះរង្វាន់ជាច្រើនមិនត្រឹមតែលេងសប្បាយទេតែទាំងឈ្នះរង្វាន់ទៀតផងយ៉ាអ្នកនរគ្នាហ្នឹងហើយអញ្ចឹងនៅពេលដែលអ្នកនរគ្នាចង់និយាយថាឥឡូវយើងនិយាយពីរបៀបក្នុងការចូលរួមកម្មវិធីហ្នឹងហ្មងថារបៀបមិនអីរបៀបមិនចឹងទៅហើយរង្វាន់ធំ3យើងនឹងប្រាប់អ្នកនរគ្នានៅចុងក្រោយវីដេអូហ្នឹងថារង្វាន់ហ្នឹងអីគេខ្លាំងអូខេ Can wait ចឹងអ្នកនរគ្នាគ្រាន់តែព្រមបត់ហ្នឹងថតជាវីដេអូហើយផុសជា public នៅក្នុង Facebookโอเคเทคเพลย์โจนให้ hashtag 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 นี่แหละได้ hashtag นึงมาហើយនៅបន្តនៅបន្តចង់និយាយថាបន្តមកទៀតខាង Fake Play គឺគាត់នឹង review វីដេអូអ្នកនរគ្នានឹងជ្រើសរើស10នាក់ដើម្បីឡើងទៅលើកម្មវិធី A1 Concert ដើម្បីបង្ហាញក្បាច់រាំនឹងនៅលើឆាកតែម្ដងបាទគាត់មិនឃើញក៏ក្បាច់តាមតាមមិនឃើញឆាកមិនងាយឃើញតែខ្ញុំព្រមពីវីដេអូមុនមួយឆ្នាំដឹងហ៎ចាក់ឡើងទេណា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 ក្តាមឡានកាន់អូខេនេះយើងមកអញ្ចឹងកុំភ្លេចចូលរួមលេង challenge នឹងទាំងអស់គ្នាធានាថាសបាយមកអត់និយាយសើចទេឥឡូវនិយាយមករង្វាន់3នឹងស្អីគេខ្ញុំមិនអាចចាំទៅនៅពេលដែលឡើងទៅ10នាក់នឹងហើយបន្តមកទៀតយើងនឹងមានកម្មវិធីទៀតគឺប៉ណ្ណាំងប្រកួតប្រជែង like ហើយនឹង share ដែលវីដេអូអ្នកនរគ្នាបានផលនឹងណាគេដែលបាន like ច្រើន share ច្រើនគឺគាត់នឹងមានឱកាសឈ្នះរង្វាន់ធំ3ចង់និយាយថាចង់យក top 3ចុងក្រោយអូខេអូឥឡូវរង្វាន់ធំទី3នឹងអីគេគឺ GoPro Hero 7ហើយចោះរង្វាន់ធំទី2នឹងអីគេ Galaxy S10 Plus Galaxy S10 Plus មែនកាក់លុយអីគេហៅស្អីគេក្តាប់លុយក្តាប់លុយច្រើនច្រើនហ្នឹងលុយច្រើនច្រើនវាថយអូខេឥឡូវដល់រង្វាន់ធំជាងគេទី1ហ្នឹងតើ iPhone XS Max ហូតឡើងឡើងសាច់ខំអូខេអញ្ចឹងសង្ឃឹមអ្នកនរគ្នានឹងចូលរួមលេង challenge នឹងអ្នកនរគ្នាហើយកុំភ្លេចចុច like នៅ page play ម្នាក់មួយហើយដាក់ super song ហើយកុំភ្លេចចូលទៅ subscribe នៅលើ YouTube channel របស់ page play ផងហើយនៅ YouTube channel ហើយវីដេអូអស់ទីនឹងនៅលើនឹងក៏មាននៅលើ Facebook ក៏មានទាំងវាយបារោតរោណាក៏មានដែរអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងខ្ញុំបាទផុសស្អាតហើយនឹងស្រីស្អាតមីណានៅវីដេអូក្រោយអូខេអូមានអីអត់ទេឡើងឲ្យគេយើងបានអញ្ចឹងផ្លែប្រាប់គ្នាយើងក្នុងវីដេអូមិនហ្នឹងអញ្ចឹងអ្នកដែលបានឡើងទៅលើកម្មវិធី A1 Concert ដល់នោះនឹងទទួលបានអ៊ីនធឺណិតហ្វ្រីមួយឆ្នាំ Freestyle ខាងយ៉ាហ្វ្រីមួយឆ្នាំហ្នឹងវ៉ាវអញ្ចឹងគឺពួកយើងទីអ្នកមានតែប៉ុណ្្នឹងខាងប្រកែកនេះយើងឯងអ្នក10នាក់កុំភ្លេចបានអ៊ីនធឺណិតមួយឆ្នាំហ្វ្រីអូខេហើយកុំភ្លេចពីអ្នកខ្ញុំផងចែកគ្នាព្រោះឡើងចូលហើយបាយបាយ